សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាអបអរសាទរពេលនេះទេបព្រឹកកំពុងពពុះកូនដំបងហើយពិតណាស់គូស្នេហ៍តារាចម្រៀងដូចគ្នាកញ្ញាទេបព្រឹកនិងលោកងួនច័ន្ទដេវីតបើកចំហទំនាក់ទំនងស្នេហាជាមួយគ្នាច្រើនឆ្នាំមកហើយបើទោះបីជាមិនទាន់ចូលរោងការក្តីក៏ប៉ុន្តែចាស់ទុំក្នុងគ្រួសារនិងមនុស្សជុំវិញខ្លួនសុទ្ធតែជ្រាបច្បាស់អំពីទំនាក់ទំនងច្បាស់លាស់មួយនេះតួយ៉ាងនៅពេលកន្លងមកគេក៏លេចឃើញគូស្នេហ៍មួយគូនេះហៅគ្នាជាប្តីប្រពន្ធបង្ហាញអំពីភាពស្និទ្ធស្នាលមិនចាញ់គូស្នេហ៍គេប៉ុន្មានឡើយជាងនេះទៅទៀតនៅមុននេះបន្តិចកញ្ញាទេបព្រឹកទំលាយដំណឹងល្អដែលแฟนៗទន្ទឹងរង់ចាំនិងចង់ឃើញជាខ្លាំងអស់រយៈពេលច្រើនឆ្នាំមកហើយដោយនៅក្នុងនោះរូបនាងបានទំលាយដំណឹងកំពុងពពោះកូនដំបងដែលតារាចម្រៀងលោកជីដេវីតចិត្តខ្លាចទៅជាប៉ាប៉ាគេហើយរីឯរូបនាងចិត្តខ្លាចទៅជាអ្នកម៉ាក់ក្នុងពេលឆាប់ឆាប់នេះដោយបានរៀបរាប់យ៉ាងដូចនេះថាអំណោយដែលមិនអាចកាត់ថ្លៃអំណោយដោយក្តីអំណរជាក្តីប្រាថ្នាដែលកើតមាននៅក្នុងចិត្តស្ត្រីនិងមនុស្សគ្រប់រូបដែលប្រាថ្នាខ្លាយទៅជាមេត្តាបិតាដែលពោពេញទៅដោយក្តីមេត្តាករុណានិងព្រហ្មវិហារធម៌នោះទើបបានបង្កើតឈ្មោះថាមេត្តាជាព្រះដោយកិត្តិយសក៏សូមប្រកាសអំពីកដោពិសេសដែលពួកយើងខ្ញុំទទួលបានពរពីព្រះថាជីវិតបានខ្លាយទៅជា handsome daddy ជាផ្លូវការហើយដែលហេតុនេះហើយសូមចែករំលែកដំណឹងល្អនេះទៅកាន់អ្នកគាំទ្រអំពូមីងលោកតាលោកជាយដែលតែងតែស្រឡាញ់គាំទ្រដល់នាងខ្ញុំទោះបីជាក្នុងកលៈទេសៈណាក៏ដូចជានាងខ្ញុំរីករាយនឹងចែករំលែកដំណឹងល្អដូចជាភាពរីករាយនៃយើងខ្ញុំជាមួយនឹងបងប្អូននាងខ្ញុំនឹងមាន special MV ដោយមានចំណងជើងថា Godness នៅក្នុងខែវិច្ឆិកាខាងមុខនេះជាមួយនឹងទស្សនីយភាពថ្មីពីនាងខ្ញុំអរគុណសម្រាប់ការស្រឡាញ់ពីបងប្អូនទាំងអស់គ្នាដោយក្តីគោរពពីយើងខ្ញុំទេពបព្រឹកនិងងួនច័ន្ទដេវីតសូមបញ្ជាក់ផងដែរថាដំណឹងមានផ្ទៃពោះដំបងកាលពីប៉ុន្មានឆ្នាំមុនគឺធ្លាប់បានចេញម្ដងរួចមកហើយក៏ប៉ុន្តែគ្រាន់តែជាពាក្យចចាមអារាមតែប៉ុណ្ណោះក៏ប៉ុន្តែសម្រាប់ឆ្នាំថ្មី2022ក្នុងកំឡុងខែ10ថ្ងៃទី9គឺគេឃើញទេពបព្រឹកបានបង្ហោះសារបង្ហាញយ៉ាងច្បាស់អមទៅដោយរូបភាពថារូបនាងកំពុងតែពពោះកូនដំបងជាមួយងួនច័ន្ទដេវីតមែនបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្តបទដែលមានចំណងជើងថាយុទ្ធរាឆាននីនាំប្រពន្ធថ្មីទៅញ៉ាំគុយទាវនៅហាងប្រពន្ធចាស់លោកយុទ្ធរាឆានីពិតជាធ្វើឲ្យគេភ្ញាក់ផ្អើលខ្លាំងព្រោះពេលថ្មីថ្មីនេះរូបលោកបាននាំភរិយាថ្មីញ៉ាំគុយទាវនៅហាងអ្នកនាងចនច័ន្ទលក្ខណាហើយរូបលោកថែមទាំងបានជួបអតីតម្ដាយក្មេកនៅតែរាប់អានគ្នាជាមួយគ្នាធម្មតាសកម្មភាពរបស់លោកឆានីបែបនេះក្រោយពេលរូបលោកបានលែងលះជាមួយអ្នកនាងចនច័ន្ទលក្ខណាជាច្រើនឆ្នាំមកហើយក៏ប៉ុន្តែរូបលោកនៅតែមកលេងកូនស្រីដែលមានឈ្មោះថាចិនដាជូលី
ដែលនៅពេលនេះរូបនាងពេញក្រមុំទៅហើយគណៈពេលដែលកន្លងមកគេឃើញលោកយុត្តរាឆានីធ្លាប់ទាំងទៅជុលកែវជាមួយនឹងស្វាមីថ្មីអ្នកនាងចន់ច័ន្ទលក្ខណាគឺលោកហេងឡុងដូចជាមិត្តភក្តិទៀតផងដែលសកម្មភាពបែបនេះគូស្នេហ៍មួយចំនួនទៀតពេលពួកគេបែកបាក់គ្នាហើយកម្រអាចធ្វើបានដូចជារូបលោកណាស់ចំពោះអតីតភរិយាលោកឆានីគឺអ្នកនាងចន់ច័ន្ទវិញនៅពេលនេះត្រូវបានគេហៅថាជាជំទាវជំទាវបន្ទាប់ពីស្វាមីថ្មីរបស់នាងលោកហេងឡុងបានឡើងងារជាអុកញ៉ាកាលពីចុងខែមេសាកន្លងទៅលោកឆានីមិនដែលថ្លែងសារឌឺដងឲ្យភរិយាចាស់រូបលោកម្ដងណាឡើយចាប់តាំងពីលោកចែកផ្លូវជាមួយអ្នកនាងចនច័ន្ទហើយពេលនេះរូបលោកនៅតែនិយាយស្ដីរកអតីតប្រពន្ធជាធម្មតាគួររំលឹកថាលោកយុត្តរាឆានីបានរៀបការជាមួយអ្នកនាងចនច័ន្ទលក្ខណាដល់ទៅ2លើកនិងបានរួមរស់ជាមួយគ្នារយៈពេល17ឆ្នាំទីបំផុតចំណងស្នេហានៅតែមិនអាចរក្សាបានគង់វង្សដដែលហើយធ្វើឲ្យអស់គូស្នេហ៍គំរូនៅក្នុងពិភពសិល្បៈតទៅទៀតក្រោយពេលធ្លាក់ខ្លួនពោះម៉ាយត្រឹមតែរយៈពេលខ្លីប៉ុណ្ណោះលោកឆានីរកបានភរិយាថ្មីសាច់សខ្ចីហើយមានកូនស្រីម្នាក់ទៀតស្របពេលដែលរូបលោកបានផ្ដាច់ខ្លួនពីអាជីពសិល្បៈទាំងស្រុងដោយងាកទៅរកស៊ីផ្នែកអចលនទ្រព្យហើយគេឃើញរយៈពេលចុងក្រោយនេះរូបលោកកាន់តែមានប្រលឹងរហូតអ្នកខ្លះសឹងតែមើលមិនស្គាល់ក្រៅពីលោកយុត្តរាឆានីគូស្នេហ៍តារាដែលចែកផ្លូវគ្នាហើយនៅតែបន្តរាប់អានគ្នាធម្មតាមានដូចជាពេជ្រសភានិងអតីតប្តីលោកឡៅឆូលីសុកសមាវតីនិងប្តីចាស់លោកទូចដានារារួមទាំងនាយជើមនិងអតីតសង្សារទាំង4ជាដើមដែលពួកគេមិនចេះឆ្លោះឬក៏ហែកហួរគ្នាឡើយបាននេះគឺជារឿងដ៏កម្រមួយនៅក្នុងពិភពសិល្បៈដែលអាចនិយាយបានថាបន្ទាប់ពីចែកផ្លូវគ្នាលោកយុត្តរាឆានីនិងអ្នកនាងចនច័ន្ទលក្ខណានៅតែមើលមុខគ្នាបានធម្មតាខុសប្លែកទៅនឹងគូស្នេហ៍សិល្បៈដតីបន្ទាប់ពីបែកបាក់គ្នាពួកគេបានហែកហួរនៅលើបណ្ដាញសង្គមដោយរកខុសរកត្រូវឲ្យមហាជនជាអ្នកកាត់ក្តីជូនក៏ប៉ុន្តែបើយើងមកមើលលោកយុត្តរាឆានីនេះវិញគឺមិនដែលហែកហួរភរិយាចំណែកភរិយាវិញក៏មិនដែលលើករឿងអាស្រូវបញ្ហាណាមួយក្នុងគ្រួសារចែករំលែកទៅដល់មហាជនដែរបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រុមអត្តបទដែលមានចំណងជើងថាមុនបោះឆ្នោតគាំទ្រពេជ្រវតីសារាវឌីស្រីអូនធ្លាប់សង្កេតយ៉ាងម៉ត់ចត់លើអត្តចរិតនារី MGI រូបនេះ Miss Grand Cambodia ឆ្នាំ2022កញ្ញាពេជ្រវតីសារាវឌីនឹងបង្ហាញតំណាងជាតិលើឆាកប្រកួត Miss Grand International នៅប្រទេសឥណ្ឌូនេស៊ីវេលាម៉ោង7យប់ថ្ងៃទី20ខែតុលាឆ្នាំ2022ទាំងតារាចម្រៀងលោកឈឹមសក្តានិងម្ចាស់ផលិតកម្មរៀមអ្នកនាងអូនសុគន្ធរីហៅស្រីអូនសុទ្ធតែខ្នះខ្នែងគៀងគរអ្នកគាំទ្រនិងផ្ដល់កម្លាំងចិត្តដល់កញ្ញាពេជ្រវតីសារាវឌីដែលជាបេក្ខភាពតំណាងឲ្យមុខមាត់ប្រទេសកម្ពុជាលើឆាកអន្តរជាតិនៅមុននេះស្រីអូនបានបោះឆ្នោតគាំទ្រចំនួន
2500សំឡេងដែលគិតជាទឹកប្រាក់ចំនួន2500ដុល្លារទន្ទឹមនឹងគ្នានេះអ្នកស្រីក៏បានអំពាវនាវដល់មហាជនជាពិសេសពលរដ្ឋខ្មែរដែលស្រឡាញ់ជាតិនិងវិស័យសិល្បៈជួយចែករំលែកក្តីស្រឡាញ់តាមរយៈការចំណាយប្រាក់បន្តិចបន្តួចក្នុងម្នាក់ដើម្បីបោះឆ្នោតគាំទ្របេក្ខនារីពេជ្រវតីសារាវឌីការចេញមកគាំទ្រយ៉ាងពេញទំហឹងនេះក៏ដោយសារតែអ្នកស្រីសង្កេតឃើញថាពេជ្រវតីសារាវឌីមានទឹកចិត្តសប្បុរសធម៌ជួយសង្គមហើយជារឿយៗរាវឌីតែងតែសុំអ្នកស្រីចូលរួមធ្វើសកម្មភាពមនុស្សធម៌បើទោះបីជាកញ្ញាមិនសូវជាមានធនធានយ៉ាងណាក្តីបាទនេះគឺជាមូលហេតុដែលស្រីអូនសម្រេចចិត្តជួយដល់បេក្ខនារីក្នុងកម្មវិធី Miss Grand Cambodia ឆ្នាំ2022ក៏ដោយសារតែឃើញទឹកចិត្តតារាចំនួនថ្មីរូបនេះគឺមានទឹកចិត្តសប្បុរសធម៌បើទោះបីជាខ្លួនមិនទាន់មានធនធានច្រើនបាទសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe និងចុងក្រោយជូនពរដល់ពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។